បាទសូមស្វាគមន៍សាជាថ្មីថ្ងៃនេះខ្ញុំសូមលើកយកសំណេរទាំងចក្តីមួយក្រមធនមត់ថាបុរសសង្ហាដោយវិជានារីសោភាដោយចរិយាដើម្បីឲ្យដឹងកំសាន្តយ៉ាងណានោះសូមរងចាំតាមដាននៃការបញ្យល់ដូចតទៅប្រធានបទទី14សុភាសិត1បានលើកឡើងថាបុរសសង្ហាដោយវិជានារីសោភាដោយចរិយាចូកអភិប្រាយនៃអធនរូបឬនៃចំតាមរយៈនៃសុភាសិតទាំងមូលបានលាតត្រដាងឲ្យឃើញថាបុរសជាមនុស្សដែលមានកម្លាំងជាងនារីហើយគួរក៏បីមានចំណេះវិជ្ជាឲ្យគ្រប់គ្រាន់និយាយទៅបុរសសង្ហាពិតប្រាកដគឺពោពេញទៅដោយចំណេះដឹងសីលធម៌គុណធម៌មិនមែនមើលតែសម្បកក្រៅនោះឡើយបន្ថែមពីនេះនារីដែលស្រស់ស្អាតតែខាងក្រៅពុំអាចឆ្លុះបញ្ចាំងពីចរិតបានឡើយអ្វីដែលសំខាន់នោះគឺកិរិយាមារយាទអិរិយាបថនិងទង្វើរបស់នារីនោះដែលគេហៅថាជានារីដ៏សោភាឬក៏នារីស្រស់ស្អាតដូច្នេះបុរសសង្ហាពិតប្រាកដគឺមានចំណេះឯនារីស្រស់ស្អាតពិតប្រាកដគឺមានចរិយាមារយាទល្អបើសូមមើលសេចក្តីអធិប្បាយដោយតទៅភាពស្រស់ស្អាតរមែងទាក់ទាញភ្នែកអ្នកផងទាំងឡាយបុរសរូបសង្ហានិងនារីសោភាច្រើនមានសម្រស់ល្អប្លែកតែវាគ្រាន់ជាសម្បកក្រៅប៉ុណ្ណោះហើយវាអាចនឹងកែប្រួលទៅតាមកាលវេលាកំណត់ជានិច្ចមានតែចំណេះវិជ្ជានិងអត្តចរិតត្រឹមត្រូវប៉ុណ្ណោះដែលមិនចេះបាត់បង់ហេតុដូច្នេះហើយទើបដូនតាខ្មែរយើងហ៊ានលើកឡើងថាបុរសសង្ហាដោយវិជ្ជានារីសោភាដោយចរិយាតើទស្សនៈប្រធានខាងលើបង្កប់នៅតម្លៃអប់រំយ៉ាងដូចម្ដេចដើម្បីងាយស្រួលបកស្រាយសុភាសិតនេះជាដំបូងគួរយល់នៅឃ្លាមួយចំនួនសិនដូចជាសង្ហានិងនារីសោភាឃ្លាបុរសសង្ហាសំដៅទៅលើបុរសឬមនុស្សប្រុសដែលមានមុខមាត់រូបរាងតាក់ទាញហាក់គួរឲ្យស្រឡាញ់ចំណែកនារីសោភាគឺស្ត្រីឬស្រីដែលប្រកបដោយរូបឆោមលោមពណ៌និងស្រស់ស្អាតតាមរយៈទស្សនៈខាងលើគេចង់បានន័យថាបុរសដែលសង្ហានិងនារីស្អាតទៅប្រកបមិនមែនឋិតនៅលើសម្បកខាងក្រៅនោះទេគឺចំពោះបុរសឋិតនៅលើចំណេះវិជ្ជាចំណែកឯនារីវិញឋិតលើចរិយាសម្បត្តិទៅវិញនៅក្នុងសង្គមសព្វថ្ងៃនេះមនុស្សមួយចំនួនច្រើនឲ្យតម្លៃទៅលើសម្ភារៈនិយមនិងភាពស៊ីវិល័យជាជាងចំណេះដឹងតែកុំភ្លេចថាអ្វីទាំងនោះរមែងរលីទៅវិញមិនអមតៈឡើយហើយវាពុំមានតម្លៃអ្វីគួរឲ្យកត់សម្គាល់នោះឡើយជាស្ដែងយុវជនខ្លះមានជីវភាពក្រលំបាកហូបចុកមិនគ្រប់គ្រាន់តែពួកគេខិតខំរៀនសូត្រពីមួយថ្ងៃទៅមួយថ្ងៃមិនចេះរាថយរហូតមានធនធានចំណេះជ្រៅជ្រះហើយនារីដែលមានរូបរាងស្អាតក៏មិនប្រកថាល្អត្រឹមត្រូវឡើយអាចជាមនុស្សខូចខិលក៏ថាបាននៅក្នុងរឿងកាកីដែលជាប្រយោគនិពន្ធរបស់ព្រះបាទអង្គឌួងនាងកាកីជានារីដែលមានរូបសម្រស់ស្រស់ស្អាតដោយយ៉ាងវគ្គទី25និងទី26បានលើកឡើងថាស្ដេចមានមហេសីនាមនាងកាកីល្អល្អះឥតមងឥតមានស្រីណាសោភាផ្ទំផងសំសពកន្លងកន្លងអស់ស្រីកាយកាតអស់ចាអំពីផ្កាកានិកាសោភីភក្ត្រាសោភ័ណ្ឌដូចច័ន្ទបរមីសក់ដូចភំរីរលើបខ្មាញ់ខ្មៅការពណ៌នានេះគ្រាន់តែជាការបង្ហាញនៅលក្ខណៈខាងក្រៅរបស់នាងកាកីប៉ុណ្ណោះផ្ទុយទៅវិញនាងបែរជាមានចិត្តផិតក្បត់ស្ដេចព្រហ្មទត្តហ៊ានប្រគល់ខ្លួនប្រាណទៅឲ្យអ្នកដទៃដូចជាស្ដេចគ្រុឌនិងកន្ធន់ដែលបុរសទាំងពីរពុំសមជាសុភាពបុរសឡើយដឹងថាគេមានប្តីហើយនៅតែចង់បានរូបគេទៀតបន្ថែមពីនេះនាងកាកីក៏ត្រូវព្រះរាជាបណ្ដាចោលតាមពងពីហើយត្រូវអ្នកនិពន្ធរិះគន់ត្រង់វគ្គទី139ថាស្ត្រីស្រីណាគប់គុំត្រង់ត្រាប់កែវកាកី
គំនិតក្បត់ចិត្តប្តីចោលស្វាមីសេពសាហាយលោកបានផ្ដាំថាទង្វើបែបនេះមិនសមជានារីខ្មែរឡើយក្រៅពីនេះក្នុងរឿងព្រះវេស្សន្តរវិញនាងមេត្រីសុខចិត្តលំបាកកាយស្មោះស្ម័គ្រតាមស្វាមីជានិច្ចចំណែកនាងសេតាក្នុងរឿងរាមកេរ្តិ៍ហ៊ានដើរផ្សងព្រេងជាមួយព្រះស្វាមីទោះបីត្រូវក្រុងរាជចាប់យកទៅក៏ដោយក៏នាងមិនប្រែប្រួលចិត្តពីព្រះរាមឡើយចំណែកព្រះរាមវិញប្រកបដោយវិជ្ជាជ្រៅជ្រះចេះគិតគូរពីសុខទុក្ខភរិយានិងប្រជារាស្ត្រចេះដោះស្រាយរាល់បញ្ហាមួយចំនួនដោយប្រាជ្ញាញាណមួយវិញទៀតក្រុងរាពមិនសមជាបុរសពិតនោះទេយកអំណាចមកគំរាមកំហែងនារីភេទបែបនេះក្រៅពីនេះគេឃើញថាក្នុងរឿងកុលាបប៉ៃលិនរបស់លោកញុកថែមបានស្ដែងឲ្យឃើញថាចំណេះវិជ្ជានិងការប្រឹងប្រែងអាចធ្វើឲ្យបុរសដែលមានរូបរាងមិនស្អាតคล้ายជាទីចាប់អារម្មណ៍បំផុតមួយគឺតាមរយៈតួអង្គចៅចិត្តនេះឯងសរុបសេចក្តីមកបុរសសង្ហាពិតគឺត្រូវតែមានចំណេះវិជ្ជាជាប់ខ្លួនជានិច្ចតួយ៉ាងដូចជាចៅចិត្តព្រះរាមជាដើមហើយកុំធ្វើដូចក្រុងរាពឬស្ដេចក្រុឌក្នុងរឿងការកៃក៏ទេដែរចំពោះនារីដែលស្រស់ស្អាតពិតប្រាកដតើតែមានចរិយាសម្បត្តិសមសួនដូចជានាងសេតានិងនាងមេត្រីជាដើមតែមិនមែនការកៃនោះទេយោងតាមការបកស្រាយខាងលើគេអាចវិតម្លៃបានថាសុភាសិតនេះពិតជាមានតម្លៃអប់រំនិងក្រើនរំលឹកទៅដល់កូនចៅស្រីទាំងអស់គ្នាកុំឲ្យយកគ្រោះសម្បត្តិធ្វើជារឿងសំខាន់បើហេតុថាវាមិនប្រកាសថាល្អត្រឹមទៅនោះទេតែត្រូវមើលទៅលើចរិយាសម្បត្តិសីលធម៌និងចំណេះដឹងនេះឯងក្នុងនាមជាអ្នកសិក្សាគួរក៏បីធ្វើខ្លួនឲ្យសមជាទំពាំងស្នងឫស្សីសម្រាប់កម្ពុជារដ្ឋនេះ